ខ្ញុំមកពីខេត្តស្វាយរៀងខេត្តរមណ៍មកតោងដាក់ត្រៀមទីពំ២ពីខេត្តអាដេវីតាមីន C មុនទៅធ្វើការខ្ញុំទៅទិញអាដេញ៉ាំឲ្យបើកមើលកម្របដបទៅឃើញមានកេដាអសរហុងដានៅក្នុងនឹងបងអបអរសាទរទាំងអស់គ្នាទីអាយដែលលួចទៅបានលើលុយ២លានទៀតគឺអ្នកមានអ៊ីនសេនអ្នកមានសំណងបន្តទៀតជាអ្នកណាកំងអាដេតាមអ៊ីហ្គេតកំងភ្លៀមដឹកភ្លៀមក្រែនព្រំពេញស៊ីធាត់